លោកស៊ីជិនពីងប្រធានរដ្ឋចិននិងលោកស្រីប៉េងលីយុនភរិយារបស់លោកនៅថ្ងៃទី24ខែកុម្ភៈនេះបានចូលគាល់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសានុនៅសណ្ឋាគារដៅយូតៃនៃទីក្រុងប៉េកាំងសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់ក្នុងកិច្ចជំនួបនេះលោកស៊ីជិនពីងបានសម្ដែងការស្វាគមន៍ចំពោះព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសានុដែលបានយាងមកទីក្រុងប៉េកាំងដើម្បីពិនិត្យព្រះរាជសុខភាពបើតាមលោកស៊ីជិនពីងប្រទេសចិនមានឆន្ទៈរួមសហការជាមួយកម្ពុជាដើម្បីកសាងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការពេជ្រ6ជ្រុងគ្រប់គ្រងកម្ពុជាក្នុងការកសាងច្រករបៀងអភិវឌ្ឍឧស្សាហកម្មនិងច្រករបៀងត្រីនិងស្រូវក៏ដូចជាពង្រឹងការកសាងសហគមន៍រួមវាសនាចិនកម្ពុជាភាគីចិននឹងបន្តគ្រប់គ្រងដល់ការងាររបស់ក្រមការងារព្រះមហាក្សត្រដើម្បីនាំមកនូវផលប្រយោជន៍កាន់តែច្រើនដល់ប្រជាជនកម្ពុជាព្រះមហាក្សត្រីនរោត្តមមុនីនាថសានុមានព្រះបន្ទូលថាប្រទេសចិនតែងតែផ្ដល់ជំនួយនិងការគាំទ្រដល់កម្ពុជាក្នុងរយៈពេលយូរមកហើយភាគីកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការនេះភាគីកម្ពុជាមានឆន្ទៈរួមសហការជាមួយភាគីចិនដោយចាត់ទុកខូបទី65នៃការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជានិងចិនជាឱកាសនឹងដើម្បីធ្វើឲ្យស៊ីជម្រៅនៅការផ្លាស់ប្ដូរមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើវិស័យនានាក្នុងន័យជំរុញឲ្យទំនាក់ទំនងមិត្តភាពជាប្រពៃណីរវាងកម្ពុជានិងចិនបន្តវេនពីមួយជំនាន់ទៅមួយជំនាន់គូបញ្ជាក់ថាការយាងទៅពិនិត្យសុខភាពនៅក្នុងទីក្រុងប៉េកាំងរបស់ព្រះមហាក្សត្រខ្មែរទាំងទ្វេនៅពេលនេះគឺធ្វើឡើងក្រោយពីសម្តេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានដឹកនាំគណៈប្រតិភូទៅទស្សនកិច្ចនៅក្នុងទីក្រុងប៉េកាំងនៃប្រទេសចិននិងបានជួបពិភាក្សាយ៉ាងស៊ីជម្រៅអំពីទំនាក់ទំនងនៃប្រទេសកម្ពុជានិងចិនផងដែរក្នុងដំណើរទស្សនកិច្ចពេលនោះក៏ទទួលបានផ្លែផ្កាជាច្រើនជាពិសេសផ្ដល់ទៅលើផ្នែកសេដ្ឋកិច្ចធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីតាមពិសាចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633070 0692222 69